ើងងាយយល់ទេប៉ិនខ្លះទៀតក៏យល់ដែរតែគ្រាន់តែថាមិនបាននឹកឃើញមុនគេប៉ិនអភិជាច្រើនដែលយើងធ្វើរាល់ថ្ងៃច្រើនតែធ្វើតាមគេជួនកាលគ្រាន់តែធ្វើយកទំនោរហ្នឹងហើយនៅពេលដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងដំបូងហើយមានភិក្ខុសង្ឃដំបូងការងារដែលសំខាន់ហ្នឹងមិនដែលបានដើរបង្រៀនបរិស័ទថាឲ្យថ្វាយគុំលោកទេគ្មានទេការថ្វាយបង្គំលោកនេះណាមិនមែនជាវិន័យទេមិនមែនថាត្រូវតែធ្វើទេមែនទេប៉ុន្តែមូលហេតុអីបានគេសំពះប្រសងពីដើមមកពីព្រោះការបួសតាមព្រះសម្មាសម្ពុទ្ធភាគច្រើននៃអ្នកបួសសុទ្ធតែជាអ្នកលះបង់ខ្ពស់ហើយទៅសិក្សាគោរពប្រតិបត្តិលះនៅសភាពសៅមមផ្លូវចិត្តដែលជនសាមញ្ញលំបាកធ្វើនៅពេលដែលគេឃើញភាពល្អបរិសុទ្ធរបស់លោកនោះហើយទើបគេជ្រះថ្លាលើកដៃសំសំពះតែការសំពះនោះមិនមែនជាតម្រូវការរបស់លោកតែត្រូវតែសំពះលោកមែនទេដោយសារគេវារំភើពេកគេសប្បាយចិត្តពេកនឹងអ្វីដែលលោកផ្ដល់ឲ្យគេហើយក៏គេចាត់ទុកថាលោកនឹងជាគ្រូរបស់គេទើបគេសំពះទើបគេថ្វាយបង្គំមែនតែទៅមិនបាច់ទៅលោកសង្ឃទេតាំងពីដើមមកឲ្យតែគ្រូណាបរៀនយើងក៏ហោះដូចគ្នាក៏ដោយគឺយើងសំពះជំរាបសួរដែរមែនទេនឹងចឹងមូលហេតុនៃការគោរពហ្នឹងកើតចេញពីទឹកចិត្តដ៏ស្អាតបរិសុទ្ធនឹងហើយចឹងហើយបានជាអាត្មាចង់ឲ្យអ្នកយល់ល្អជាងអ្នកធ្វើតាមគ្នាថ្ងៃណាមួយអាត្មាទៅរួប្រដាប់កំពួងសំឡេងនេះអាត្មាឃើញបងម្នាក់ហ្នឹងគាត់ស្ដាប់អាត្មាតាមពេកគាត់ប្រាប់ទៅគាត់ធ្លាប់ស្ដាប់តែគាត់អត់ចេះគាត់អត់ចិត្តសុភាគាត់ចេះអីទាំងអស់គាត់លើកដៃតិចអៀនតិចអីតិចបើអាត្មាញឹមចឹងទៅអាត្មាថាល្អគាត់អត់មានចេះតាមអ្នកណាទេគាត់ស្គាល់អាត្មានឹងដោយសារគាត់ស្ដាប់យល់នឹងចឹងសរុបសេចក្តីមកនិយាយវិញឆ្ងាយថាការគោរពមានពីរមួយគោរពតាមគេមួយទៀតគោរពដោយជ្រះថ្លាសบายចិត្តខ្លួនឯងចង់គោរពដោយខ្លួនឯងចឹងណាហើយណាល្អជាងអាពីរហ្នឹងហ្នឹងហើយគោរពខ្លួនឯងកើតពីការយល់ដោយខ្លួនឯងហ្នឹងហើយថ្មលើកនិទានមួយឲ្យក្មួយស្ដាប់នៅពេលមួយហ្នឹងព្រះរាជាទៅសួរព្រះសម្មាសម្ពុទ្ធសួរថាឲ្យព្រះអង្គហ្នឹងអាចលើកពីផលនៃសមណបដិបត្តិមានន័យថាការបួសជាបព្វជិតហ្នឹងមានផលអីមានអានិសង្ឃយ៉ាងម៉េចដែលអាចមើលឃើញព្រះអង្គបានលើកអំពីសិលដំបូងគឺការប្រព្រឹត្តល្អដោយកាយដោយវាចារហូតដល់លោកនឹងប្រព្រឹត្តល្អដោយចិត្តសូម្បីតែចិត្តនឹងក៏អត់មានអាធិជាបានដែរចម្រើនភាវនារហូតដល់ចិត្តនឹងអស់មានពីវិរិយនៅក្នុងចិត្តហើយបានព្រះសម្មាសម្ពុទ្ធសួរព្រះរាជានឹងថាបបិទ្ធព្រះរាជាឧទាហរណ៍ថាមានបរិសម្នាក់ពីមុនធ្លាប់ជាអ្នកបម្រើរបស់ព្រះអង្គរបស់ទ្រង់ធ្លាប់ជួស្រែឲ្យក៏ប៉ុន្តែក្រោយមកមនុស្សនឹងមានសេចក្តីជ្រះថ្លាចូលមកបួសប្រព្រឹត្តយ៉ាងល្អ
ទាំងសិលទាំងសមាធិទាំងបញ្ញាធ្វើខ្លួនឯងឲ្យល្អមិនត្រឹមតែកាយវិការពាក្យសម្ដីល្អទេសូម្បីតែផ្លូវចិត្តហ្នឹងក៏ស្អាតដែរខ្ជាប់ខ្ជួននៅក្នុងសិលសមាធិបញ្ញាអញ្ចឹងនៅពេលដែលជួបព្រះរាជាម្ដងទៀតតើព្រះរាជាហៅបរោះនោះទៅជួស្រែឲ្យទៀតទេព្រះរាជាថាបើពុតព្រះអង្គដូចចម្រើនប្រសិនបើដូច្នោះមែនខ្ញុំកណានេះមិនត្រឹមតែមិនហៅទៅជួស្រែទេមានតែលើកដៃសំពះឲ្យឧបត្ថម្ភបច្ច័យ4ទៀតស៊ីនេះមិនមែនណាប្រកបស្ដាច់ឲ្យគោរពទេព្រោះគាត់យល់ថាអំពើរបស់លោកនោះគឺជាអំពើដែលគួរជ្រះថ្លាគួរឲ្យគោរពនឹងចឹងចឹងចង់យកមួយណាមួយខណ្ឌម៉ែឲ្យថ្វាយអង្គមក៏ថ្វាយតាមទៅមួយទៀតឃើញថាអូលោកនឹងល្អក៏ថ្វាយអង្គមទៅណាល្អជាងនឹងហើយបើមិនឃើញថាល្អទេកុំថ្វាយទៅចប់ហើយមែនទេហើយដល់យើងអត់ជាយឹមយល់ថាលោកនឹងមានតម្លៃអីឲ្យតែឃើញលោកថ្វាយអង្គមមើលតែឃើញលោកណាខុសមួយជេរឲ្យទាំងអស់អានឹងស្វាគមន៍តាមគ្នាណែយល់ហិចយ៉ាងយល់ហ្នឹងណែបាទសាធុកឡងកណាម្ដងហ៎នេះកូនតូចនេះចង់សួរនេះមុននឹងសួរខ្ញុំកណាសូមថ្វាយបង្គំប្រគុណជាម្ចាស់ជាទីពឹងទីរលឹករបស់ខ្ញុំកណាខ្ញុំកណាស្ដាប់ព្រះគ្រូជាម្ចាស់តាម YouTube រយៈពេល4ឆ្នាំហើយខ្ញុំកណាឈឺរកថាខ្លួនឯងមិនរស់ទេតែខ្ញុំកណាបានស្ដាប់ YouTube របស់ព្រះគុណម្ចាស់ទៅខ្ញុំកណាហាក់ដូចជារបស់ស្ដាប់មើលរបស់ដែលកាប់ទៅជាផ្ងាទៅវិញខ្ញុំកណាបានខ្លាចខ្លួនទៅជាមនុស្សម្នាក់ដែលខ្ញុំកណាលះបង់អ្វីគ្រប់យ៉ាងដើម្បីប្រពុតប្រធមប្រសងខ្ញុំកណាស្ដាប់ប្រគុណម្ចាស់ទៅខ្ញុំកណាហាក់ជាខ្លាខ្ញុំកណាឃើញប្រគុណម្ចាស់តាម YouTube ខ្ញុំកណាបានថ្វាយបង្គំប្រគុណម្ចាស់អំពីចង្ងាយខ្ញុំកណាមនិតស្មានថាខ្ញុំកណាមកដល់ពេលនេះបានជួបប្រភពដ៏ស្រស់ផូរផង់របស់ប្រគុណម្ចាស់ឡើយខ្ញុំកណាមានរំភើបរីករាយជាខ្លាំងខ្ញុំកណាអរប្រគុណជាខ្លាំងខ្ញុំកណាបានរស់ជីវិតដល់ថ្ងៃនេះគឺរសារស្ដាប់ព្រះធម៌ដ៏ថ្លៃថ្លារបស់ប្រគុណម្ចាស់បានសម្ដែងដល់នេះដោយភាពស្មោះត្រង់ជានិច្ចបំផុតខ្ញុំកណាសូមអំណរកាយថ្វាយបង្គំដឹងគុណប្រគុណម្ចាស់ដោយមានចិត្តរីករាយជាខ្លាំងនិងបានជួបប្រគុណម្ចាស់ជាលើកទី1របស់ខ្ញុំកណាខ្ញុំកណាសច្ចាថាធ្វើបន់កម្មានសូមឲ្យខ្ញុំកណាបានជួបប្រគុណម្ចាស់ជាលើកទី1ជួបជន់ប្រគុណម្ចាស់តែឥឡូវនេះខ្ញុំកណាបានជួបដោយកំណងខ្ញុំម្ចាស់ហើយខ្ញុំម្ចាស់សូមអរប្រគុណប្រគុណម្ចាស់ជាខ្លាំងតែខ្ញុំកណាក៏សូមមានសំណួរសួរប្រគុណម្ចាស់បើសិនជាខុសឆ្គងអីសូមព្រះអង្គមេត្តាខន្តីអភ័យទោសដល់ខ្ញុំកណាផងដែលជាវត្តសពឧបាសកម្នាក់ដែរល្ងងខ្លៅខ្ញុំកណាគ្រាន់តែឆ្ងល់ថាខ្ញុំកណាតាមដឹងទៅធាតរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គប្រពុតជាម្ចាស់ព្រះអង្គគង់នៅលើព្រះធាតព្រះអង្គសរីរធាតព្រះអង្គទុំគង់នៅលើភ្នំព្រះអត្តរអត្តរគេដង្ហែទៅដាក់អស់ស្ដាច់ព្រះសិយអនុស្ដាច់ព្រះសិយអនុដង្ហែព្រះអង្គទៅដាក់លើ
ភ្នំប្រចិត្តរិះនឹងតែខ្ញុំកណាឃើញមានប្រជាជនយើងមួយចំនួនទៀតហែសារីរុក្ខភាពព្រះអង្គបន្តិចទៅភ្នំនេះបន្តិចទៅភ្នំនោះហើយខ្ញុំកណាឆ្ងល់ជាពន់ពេកខ្ញុំកណាថានឹងសុំសួរតេជគុណទៅតាម YouTube តែប្រកតេជគុណមិនឆ្លើយនឹងកណាសោះដូច្នេះខ្ញុំកណាបានមកស្នាប់ហើយនៅពេលនេះខ្ញុំកណាមានចិត្តជ្រះថ្លានិងក្លាហាននិងសូមសួរសំណួរទៅប្រគុណម្ចាស់សូមប្រគុណម្ចាស់បកស្រាយទៅតាមការគួរហើយអធិស្ឋានឲ្យខ្ញុំកណាផងចុះសូមអរប្រគុណបាទព្រះសារីរិកធាតតាមប្រវត្តិដែលដឹងមកព្រះមហាក្សត្របានមកពីប្រទេសស្រីលង្កានឹងហេតុអត្តរានឹងប៉ុន្តែញោមសួរថាបន្តិចឬហែតនេះឬហែតនោះនឹងសួរតបានពីណាចម្លើយគឺអត់ដឹងទេចប់មានពីណាបានជើញនោះពួកគាត់សិនពួកគាត់សិនឡើងសួរមកចាំបាទបានជើញមកបងជើញមកត្រៀមបងត្រៀមជាដំបូងខ្ញុំកណាសូមក្រាបបាទបង្គំលោកម្ចាស់គ្រូវិរៈបញ្ញាសានសុជាហើយខ្ញុំកណាបានស្ដាប់នៅព្រះធម៌របស់លោកម្ចាស់រយៈពេល3ឆ្នាំហើយគុណម្ចាស់តាំងពីខ្ញុំកណាអាយុ40ឆ្នាំឥឡូវ43ហើយក្នុងការស្ដាប់ព្រះធម៌របស់លោកម្ចាស់ធ្វើឲ្យខ្ញុំម្ចាស់ដូចមានពន្លឺនៅក្នុងទីងងឹតថារំភើបណាស់ទើបតែដឹងថាធម៌ពិតរបស់ព្រះសម្មាសម្ពុទ្ធគឺមានប្រយោជន៍សម្រាប់បច្ចុប្បន្នហ្នឹងមិនមែនសម្រាប់ទៅជាតិណាណាដូចដែលធ្លាប់ឮតាំងពីក្មេងមកឪពុកម្ដាយចដូនចតាអីបានប្រាប់ឯងគឺវាមានប្រយោជន៍សម្រាប់ជាតិហ្នឹងហ្មងអញ្ចឹងខ្ញុំកណាបានជួបព្រះភ័ក្រព្រះអង្គថ្ងៃនេះសប្បាយចិត្តបាទចិត្តខ្លាំងណាស់ព្រះអង្គហើយក៏មកជួបនេះគឺដើម្បីមកស្ពះដឹងគុណដល់ព្រះអង្គដែលបានឲ្យខ្ញុំកណាភ្លឺនៅក្នុងសច្ចធម៌នៃធម៌របស់ព្រះសម្មាសម្ពុទ្ធគឺធម៌ដែលព្រះអង្គត្រាស់ដឹងហើយព្រះអង្គម្ចាស់គ្រូបានយកមកបញ្យលបកស្រាយឲ្យខ្ញុំជាពុទ្ធបរិស័ទទេបានយល់ធម៌ពិតរបស់ព្រះសម្មាសម្ពុទ្ធហើយក្នុងពេលនេះខ្ញុំម្ចាស់សូមក្រាបទូលនៅសំណួររបស់ខ្ញុំមួយសំណួរសួរថាអម្បាញ់មិញបងស្រីអគ្គនាយិកាគាត់មានប្រសាសន៍ថាញាតិនៃព្រះធម៌ដែលបានមកកែអឋានគាត់នេះសូមឲ្យបានបន់ស្មើស្មើគ្នាតើប៉ិតប្រកាសដែរឬមួយក៏អត់បើតាមពរដែលគាត់ឲ្យនេះតើការបានបន់ស្មើគ្នាឬមិនស្មើគ្នានេះអាស្រ័យនៅលើអ្វីលោកម្ចាស់គ្រូសូមលោកម្ចាស់និមន្តបកស្រាយសូមអរគុណអមព្រះគុណនឹងដល់សួរអ្នកឲ្យនេះវាជាការសំដែងនៅទឹកចិត្តរាប់អានគ្នាមានប្រវត្តិរឿងរ៉ាវកាលដែលបណ្ឌិតបរោះម្នាក់សម័យពុទ្ធកាលដែលគាត់ដើរប្រមូលគេធ្វើបុណ្យនោះ
ហើយដល់ហើយទៅជួបសិទ្ធិកំណាញ់ម្នាក់សិទ្ធិនឹងក៏ទៅចិត្តមែនតើគាត់ថាធ្វើបុណ្យធ្វើតឯងចាំបាច់បបួលគេណាក៏ទៅចិត្តខ្លាំងតែអញ្ចឹងគាត់ឲ្យនឹងឲ្យក្នុងនៃបជុះហេគាត់ចលក់ដៃទៅក្នុងទឹកទៅទឹកទៅទឹកអញ្ចឹងទៅគាត់យកទៅចលក់ក្នុងអង្គជាប់ប្រហែលក្របគាត់ចូលប៉ុណ្ណឹងជាប់ពីហ្នឹងមកគេឲ្យឈ្មោះតែសិទ្ធិជើងឆ្មាដូចជើងឆ្មាដៃប៉ុន្តែឲ្យអញ្ចឹងទៅគាត់ឲ្យក្នុងនៃបជុះហើយគាត់ឲ្យគេតាមដានទៀតឲ្យតាមដានជាមើលអ្នកដែលយកអង្គ2 3គ្រាប់គាត់ទៅនឹងនិយាយដើមគាត់ក្នុងកដាលជំនុំចំណោមមនុស្សមិនខ្លះប៉ុន្តែនេះវាជាការប៉ិនប្រសពរបស់គាត់ផងដល់ពេលគាត់ធ្វើទៀនហ្នឹងគាត់ទទួលបានប្រមាណគ្រាប់ហ្នឹងឧទាហរណ៍អង្គប្រមាណតៅអញ្ចឹងទៅគាត់យកមកគ្រាប់ទៅដាក់នេះមកគ្រាប់ទៅដាក់នេះមកគ្រាប់ទៅដាក់នេះគ្រប់ទាំងអស់អញ្ចឹងដល់ពេលគាត់បញ្ចប់បន់ទៅគាត់ប្រើពាក្យហ្នឹងគាត់ថាអ្នកដែលធ្វើជាមួយគាត់ហ្នឹងចូលតិចក៏ដោយចូលច្រើនក៏ដោយសូមឲ្យបានចំណាយបន់ក្នុងស្មើគ្នាវាជាទឹកចិត្តមេត្តារបស់គាត់ប៉ុន្តែអ្នកនោះបានប្រមាណបានទៅរឿងរបស់គេណែវាស្រេចទៅលើចិត្តរបស់គេបើគេជ្រះថ្លាច្រើនក៏ចិត្តហ្នឹងល្អច្រើនទៅបើចិត្តហ្នឹងវាខឹងច្រើនក៏វាទោសច្រើនអញ្ចឹងទៅប៉ុន្តែនេះគឺជាគេហៅថាភាសាការទូតណាប្រូតូកូលហ្នឹងហើយក្នុងការរស់នៅມັນចំពោះតែរឿងបន់កសលទេសំបីតែយើងឲ្យពោសុខភាពតាមផ្លូវអីហ្នឹងប្រហែលជាពាកគួសមទេប៉ុន្តែបើបើកមិនប្រយ័ត្នបុកទៅងាប់ដូចគ្នានោះមែនទេណាស្រេចទៅលើអ្នកអនុមោទនាថាតើបើកចិត្តបានប៉ុណ្ណាហ្នឹងអញ្ចឹងបងប៉ុណ្ណឹងឯងណាសូមស្វាគមន៍លោកម្ចាស់ក្រុមនិងប្រសងមានវត្តមានទីនេះនៅបងប្អូនមានមីងទាំងអស់អត់លឺចាកណាសូមសួរជេថាការរាប់បាតដាក់ជាលុយចំពោះប្រសងតើត្រឹមត្រូវឬខុសថាមិនថាមិនរាប់បាតជាលុយឬក៏ប្រគេនលុយចំពោះប្រសងតើខុសឬត្រូវដាក់ក្នុងអីប្រគេនពេលរាប់បាតអីចឹងដាក់ទៅក្នុងអីដាក់ក្នុងយាមលោកអីថងយាមណាដាក់ទៅត្រូវហ៎ពូនមានគេប្រាប់កណាថារាប់បាត់ជាលុយគឺខុសអត់បានត្រូវនឹងគឺត្រូវក្នុងថងយាមហ្នឹងត្រូវតែកណាអត់បានសិនវាតើខុសវិន័យទៅកណាថាគេថារាប់អញ្ចឹងអត់បានទាំងអស់កណាធ្វើអញ្ចឹងអឺថាជំនុំបពុតក៏អត់ឲ្យរាប់យើងធ្វើបន់កំគិតរឿងបានបានយើងអត់ខ្វល់ចិត្តថាធ្វើខុសទៀតមិនត្រឹមថាមិនបានទេខុសទៀតហ៎វាប្រកាន់និចបន្តិចម្នាក់សូម្បីតែអ្នកចេះវិន័យខ្លះហ្នឹងក៏បំភ័យដែររឿងខុសញាតិញោមទូបីប្រកេនលុយក៏ដោយមិនប្រកេនក៏ដោយញាតិញោមអត់មានរឿងខុសទេព្រោះមិនមែនជាវិន័យរបស់ញាតិញោមទេរឿងខុសឬត្រូវគឺលោកទេឧទាហរណ៍ថាញាតិញោមអត់ដឹងជ្រះថ្លាមានលោកណាហ្នឹងលោកមានគុណសម្បត្តិជួយអីចឹងទៅជ្រះថ្លាពេចប្រកេនស្រាមកទៅឲ្យដល់ជ្រះថ្លាសบายចិត្តមានបាបអីប៉ុន្តែយើងវាអត់ដឹងថាវិន័យលោកមិនហ្នឹងណាឧទាហរណ៍តែយើងអត់ដឹងទេព្រោះអានឹងស្រាដែលថាគេបិទទុក60ឆ្នាំហើយវាអានឹងរបស់បណិតមែនទែនគិតថាអានឹងរបស់បណិតកើតវិចិត្រជ្រះថ្លាឲ្យលោកតែបើលោកយកទៅលោកផឹកលោកដាច់សិលទៅគឺមកលោកទេ
ីអ្នកប្រៃពុននឹងប្រាប់ថាក្នុងការជំនន់ព្រះក៏នៅក្នុងកម្ពីអត់មានប្រើលុយដែរចំពោះសង្ឃថាប្រើដូចថារបស់របរអីទាំងអស់គឺជាវិញតែលុយនឹងហ្មងប្រគេនរបស់អីទៅបានទាំងអស់តែលុយគឺប្រគេនអត់បានយ៉ាងហ្នឹងអឺនិយាយរួមទៅសិក្ខាបទបព្វជិតនេះព្រះអង្គអត់ឲ្យកាន់លុយកាក់ទេមែនតើទៅនោះណាមិនបាច់ទៅលោកទេអ្នកកាន់សិល10ក៏កាន់លុយអត់បានដែរកុហកកាន់សិល10ឡើងទៅលែងឲ្យកាន់លុយអានឹងបើនិយាយខុសហើយត្រូវខុសហើយត្រូវតាមវិន័យបើបដាក់ទៅត្រូវអត់ត្រូវថងយាមនឹងឯងអញ្ចឹងមិនក៏នៅតែប្រើទៅអីចឹងហើយបើក្តឹងខុសយ៉ាងដែរប្រសងនៅកាន់លុយទៅអីចឹងអានឹងជាសំណួរអត់ចម្លើយដឹងខុសមិនក៏នៅតែធ្វើទៅញោមអញ្ចឹងជេរកូនជេរចៅត្រូវដែរដែរជេរកូននេះជេរខុសដែរដែរជេរត្រូវដែរសំចាំដែរខឹងគេដែរខឹងដឹងខុសដែរដឹងមិនមែននៅតែខឹងអេសំចាំខឹងចង្ការវាមានហេតុផលដែរតែខឹងវាមានជាធម្មតាពាក្យថាដឹងខុសហើយនៅតែធ្វើហ្នឹងណាដឹងប្រយោលដឹងវាមិនច្បាស់ដឹងវាមិនជាក់លាក់ឧទាហរណ៍ថាតាមគេប្រាប់មកហ្នឹងណាថាក្នុងព្រៃហ្នឹងមានមីនអានេះគេប្រាប់ហ្នឹងណាប៉ិនខ្ញុំដើរដូចអត់អីនៅហ៊ានដើរឯងនៅហ៊ានដើរឯងអាចហ៊ានដើរក៏ប៉ុន្តែស្រាប់តែម្នាក់ដើរខាងមុខយើងខ្ទុះបឹងងាប់មែននៅហ៊ានដើរទៀតទេអត់ដឹងពីនឹងខុសគ្នាមែនទេអាមួយដឹងគេថាត្រឹមតែដឹងគេថាទេមែនទេគេថានោះគេអានថាក្នុងកម្ពីចុះកម្ពីនោះក៏គេថាដែរចុះកម្ពីប្រពុតដាក់វិញប្រពុតក៏ដោយអាត្មាឧទាហរណ៍មួយយើងនិយាយណាទៅដឹងថាវិណាសរសេរកម្ពីហ៎អត់ដឹងគាត់គេអានតោគ្នាអោដូចរឿងក្រុងបាលីមួយដែលស្រុកយើងឥឡូវពេញនិយមមែនតើតាមពិតក្រុងបាលីនឹងវាប្រវត្តិរបស់កម្ពីព្រាហ្មណ៍ប៉ុន្តែមិនដឹងថាអ្នកបុឌីសនឹងសរសេរចង់ភ្ជាប់វាឬក៏អ្នកខាងនោះគេនឹងសរសេរទេណែអាត្មានិយាយតាមឡានហ្នឹងហើយតាមពិតនិយាយពីព្រះវិស្ណុនិពន្ធធ្វើជាមនុស្សទឿទៅសុំដីពីស្ដេចពាលីស្ដេចពាលីនឹងគឺជាស្ដេចមានអំណាចគ្រប់គ្រងផែនដីតាំងផែនដីមុនហ្នឹងមិនមែនផែនដីនេះទេឯនោះនិមិត្តធ្វើជាមនុស្សទឿមួយទៅសុំដី3ជំហានឯស្ដេចហ្នឹងហាមក3ជំហានហ្នឹងយល់អញឲ្យប៉ុន្តែនោះ3ជំហានប្រើរឹតទៅឈានតែ2ជំហានអស់ផែនដីលីងមួយជំហានកាត់ពាក់កដាលផែនដីមួយជំហានទៀតជុំវិញមកផែនដីជំហានទី3ជន់ក្បាលស្ដេចពាលីហ្នឹងជន់ប្លិចចោលអត់ឲ្យរស់នៅលើផែនដីអានឹងកពីខាងព្រាមគេសេចឹងអោដល់នៅក្នុងសត្រារបស់ Buddhism នេះបែបមិនដឹងពីណាសរសេរទេមិនដឹងថាអ្នក Buddhist សរសេរឬក៏ពួកព្រាមសរសេរទេគេថាអានឹងកើតសម័យពពុទ្ធបតមត្រាក្នុងសត្រាស្លឹករឹតអានឹងចុះពពុទ្ធបតមត្រៈនោះទៅបិណ្ឌបាតដីពីស្ដេចពាលីនោះបិណ្ឌបាតដី3ជំហានរៀបដូចគ្នា2ជំហានអស់ដីអាជំហានទី3ចន់ស្ដេចពាលីនោះហើយបើយើងគិតមើលគិតបន្តិចអានឹងកពីថាអញ្ចឹងណាបើឥឡូវយើងមកគិតសួរអាត្មាជឿទេ
បងប្អូនទាំងអស់គិតមើលព្រះពុទ្ធទ្រង់មានប្រតិករណាចឹងទៅសុំដីគេចន់ក្បាលម្ចាស់ដីគេលេងចោលនោះជឿដែរអានោះក៏ពីថាចឹងរៀនតាមគម្ពីរទៅខ្ញុំចាបើគម្ពីរសរសៃមិនថាខំចឹងអាឡកដាស់ជួមួយទៀតចុះនិយាយវិសាខានេះអ្នកណាអាចដឹងថាការសោជាតិរបស់ជំនាន់ព្រះសោជាតិទាំងអស់ប្រមាណជាតិបានជាតិដឹងពីណាមកទាំងអស់គ្នាថាតាំងកាពីនោះជឿទៅជឿឲ្យទៅឲ្យទៅព្រះចឹងកើតជាសត្វជាស្អីស្អីគ្រប់មុខទាំងអស់តើអ្នកណាអាចដឹងអ្នកណាអ្នកសរសៃអត់មកអត់ទៅហើយចុះមិនក៏មានដឹងកណាដឹងថាស្ងល់សាការសោជាតិនេះមិនក៏ដឹងមិនច្រើនចំនួននេះហើយដឹងថាយើងវិសាខាទៅនៅជាន់ទីប្រមាណនេះមិនក៏ដឹងតែគេថាហើយគាត់ជឿហ្នឹងយើងព្រះពុទ្ធថាអញ្ចឹងពុទ្ធណែឲ្យជឿអញ្ចឹងអូអញ្ចឹងកណ្ដាលឡើងជឿហ្នឹងអញ្ចឹងបើលោកម្ចាស់មានសន្តិការអញ្ចឹងគេឡើងជឿទៅយើងស្រាវជ្រាវនៅសាជឿមិនដឹងតែលើហ្នឹងមានណាខ្លាំងទៅដល់ឃើញហ្នឹងហើយព្រះសម្មាសម្ពុទ្ធគ្រាន់តែឲ្យកន្លឹកយើងគិតអង់គ្លេសគេថា the past is just a history the future is a mystery អតីតកាលគឺជាប្រវត្តិសាស្ត្រអនាគតកាលគឺជាអាចកំបានមានណាដឹងថាស្អែកមិនទេមែនទេកណាមានណាដឹងថាស្អែកមិនទេអាកន្លងហើយមែនក៏ដោយមិនមែនក៏ដោយគ្មានពីណាទៅទាញមកវិញបានទេឥឡូវមិនបាច់ទៅគិតអីវែងឆ្ងាយទេត្រឹមតែសម័យពលពុតនិយាយខុសគ្នាបាត់ហើយមែនទេហើយយើងទៅប្រកែកអីសម័យព្រះនោះ2000ឆ្នាំជាងហើយក្រិនតារឿងពលពួតណាមេពិតប្រកបយើងប្រកែកតែគ្នាប្រកែកដល់ច្បាស់ផងអត់ធ្លាប់រស់ក្នុងហ្នឹងកើតតន់ផងហ្នឹងកើតតន់ផងអេកណាកើតតន់កណារស់នៅក្នុងហ្នឹងអត់ស្រួលកណាដឹងហ្នឹងអស់តាមតំបន់មួយមួយខុសគ្នាទៀតតំបន់ខ្លះអង្គមកកំប៉ុងស៊ី30អ្នកទៅ40អ្នកនៅពោធិ៍សាត់តំបន់ពោធិ៍សាត់អីទៅប្រាប់ក្មេងៗឥឡូវជឿដែរនឹងមនុស្សកើតតន់ផងឥឡូវស្មាបញ្ជាក់មកវិញថាគ្រប់យ៉ាងឲ្យតតាកទួងនឹងប្រវត្តិសាស្ត្រពាក់ព័ន្ធនឹងប្រវត្តិរឿងរ៉ាវអ្នកនេះណានោះគ្មានណាធានាបានទេតែកន្លងហើយក៏ប៉ុន្តែសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធបង្រៀនណាមិនមែនប្រវត្តិគេទេគឺខ្លួនយើងហើយយើងយកមកពិសោធន៍មើលថាតើវាពិតអត់ឧទាហរណ៍ឥឡូវស្មាសួរពេលញោមខឹងគេក្តៅអត់ក្តៅក្តៅអត់ក្តៅនោះហ่ะតោសៈក្នុងណាសាក់ក្នុងខ្លួនឯងនឹងប្រពុតឲ្យពិសោធន៍មើលអានឹងទីអញ្ចឹងខ្ញុំជឿក៏ដោយខ្ញុំជឿឲ្យទៅប៉ុន្តែសួរថាមានអត់មានអញ្ចឹងបាច់ជឿព្រះអង្គឲ្យមើលខ្លួនឯងទៅអោនៅពេលដែលញឹកញោមអាណិតអាសូរនរណាម្នាក់ឧទាហរណ៍ឃើញអ្នកក្រក៏ចាត់កើតចិត្តអាណិតទៅក៏ជួយគេទៅហើយគេក៏បានសុខទៅខ្ញុំក៏សប្បាយចិត្តមានទេធូរនឹងមានទេមានហើយជឿគេដែរហ្នឹងកណ្ដាលធ្វើកណ្ដាលបានហ្នឹងហើយអាហ្នឹងហើយកន្លែងរៀនអាកន្លែងគេថាហ្នឹងកុំរៀនកន្លែងគេថាហ្នឹងកុំរៀនរៀនមិនគិតមិនក៏វាមិនទៅម្ដងដែរយល់ទេចូលរៀនអ្វីដែលនៅក្នុងវិស័យដែលយើងអាចគិតឃើញដែលយើងអាចពិសោធន៍បានងាយចាស់ចាស់ពីដើមគាត់សន្ទនាធួគាត់ឆ្លោះគ្នាខ្លះចង់ទាញប៉ាន់តែគប់ក្បាលគ្នាដោយសារអីគាត់ដោយសារខ្លះអាងតាថាខ្លះអាងសពៅថាធម្មសាកឆាមិនមែនអាងអញ្ចឹងទេក្បួនច្បាប់យើងចោលមិនបានមែនប៉ុន្តែត្រូវស្របជាមួយនឹងការពិសោធន៍របស់យើង
ឧទាហរណ៍របៀបយល់ធោយល់អញ្ចឹងដូចព្រះរាជាមួយអង្គសួររដ្ឋបាលសួរថាហេតុអីបានជាលោកម្ចាស់លះបង់ទ្រព្យសម្បត្តិឲ្យមកបួសនៅក្នុងភេទដែលអត់ដ៏មានទ្រព្យសម្បត្តិចឹងលោកថាមកពីអាត្មាស្ដាប់ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់នៅធម្មទេស4ទី1អតាណោលោកោអនភិសរោបងថាចឹងថាសត្វលោកនេះគ្មានអីជាអិសរៈទេគ្មានអីជាទីពឹងពិតប្រាកដទេព្រះពុទ្ធត្រាស់ថាអញ្ចឹងតើអាត្មាយកមកគិតអឺអញ្ចឹងមែនអឺអញ្ចឹងមែនតើមែនថាតើព្រះពុទ្ធឲ្យឯងគិតមិនឃើញក៏ចេះជឿទៅទេមែនទេណាដូចយើងទៅរៀនគណិតអញ្ចឹងគ្រូថា2គុណនឹង2 4យើងថាតាមប៉ិនយើងយល់អត់2បូក2 4ហើយដល់គេសួរថាគេឲ្យគណនាណាឥឡូវកាលគ្រូបរៀនគ្រូបរៀនចកះ2បូកនឹងចកះ2 4ដល់ឥឡូវគេឲ្យយក10ទៅក្រូចបូក2ជាង2ទៅរាប់ចកះទីដែរគេថា10ទៅក្រូចទៅក្រូច2កំប៉ុងបូកនឹងទៅក្រូច2កំប៉ុងទៅជាទៅក្រូច4កំប៉ុងទេគ្រូខ្ញុំមិនបរៀនអញ្ចឹងគ្រូខ្ញុំបរៀនថាចកះ2បូក2បានចេញ4អាហ្នឹងមិនបញ្ញាយើងទេមិនទេបញ្ញាយើងវាទល់តែចឹងយល់ស្របទៅវាឃើញអញ្ចឹងមែនព្រះរាជាថាអេលោកម្ចាស់ថាអត់មានអីទីពឹងទេបើខ្ញុំកណាមានអង្គរៈខ្ញុំកណាមានទាហានមានអីដូចជាការពារកណាដែរអីបានលោកថាចុះព្រះរាជាដែលអាពាតដែលប្រឈួននេះដែលឈឺធ្ងន់នេះឈឺឈឺហើយឈឺនឹងកងតបនៅជុំវិញនឹងជួយបានទេអត់ No ឮតែស្រែកអូព្រះរាជាឈឺធ្ងន់ណាស់ចិត្តអស់ជីវិតហើយឈឺតែឯងអហើយលោកថាព្រះសម្មាសម្ពុទ្ធត្រាស់ថាសត្វលោកនេះមិនទៀងត្រូវជារៀននាំចូលទៅកាន់មរណៈមិនទៀងទេជារៀចាស់ម្ដងតិចម្ដងតិចម្ដងតិចតិចងាប់ហើយព្រះពុទ្ធត្រាស់អញ្ចឹងដល់ឯងអង្គុយគិតអឺអញ្ចឹងមែនអាហ្នឹងសាវកព្រះពុទ្ធដល់ព្រះពុទ្ធថាម៉េចហើយពិចារណាទៅឃើញអញ្ចឹងអាហ្នឹងបានធ្វើថាយល់ធម៌